ខ្ញុំសូមគោរពអញ្ជើញលោកទៀងឈ្នាំចូលពីជើងឯងចូលមានមតិចែករំលែកអំពីយុទ្ធសាស្ត្រក្រុមរបស់លោកក្នុងការចាត់ចែងការប្រកួតប្រជែងជាមួយរំលឹកទី3នេះចា៎បាទជំរាបសួរអ្នកទាំងអស់គ្នាហើយខ្ញុំជឿថាអ្នកទាំងអស់គ្នាដែលបានមកចូលរួមនៅថ្ងៃនេះគឺសុទ្ធតែមានជាអ្នកដែលមានចំណាប់អារម្មណ៍នៅក្នុងវិស័យជួយដូរពីគុណនៅក្នុងប្រទេសកម្ពុជាហើយខ្ញុំបានទៀងឆ្នាំហើយថ្ងៃនេះមានសេចក្តីរីករាយណាស់ដែលបានមកចូលរួមកម្មវិធីនេះហើយទទួលបាននៅជ័យជាលោកជ័យទីលេខ1នៅក្នុងការប្រកួតជួយដូរពីគុណនេះហើយខ្ញុំសូមចែកចម្លែកនៅបទពិសោធន៍មួយចំនួននៅពេលដែលជួបតោនឹងតាមការតទៅខ្ញុំជាតំណាងជាបេតិកភណ្ឌហើយដែលចាំថាវិស័យជួយដូរវិស័យជួយដូរពីគុណនេះគឺសម្រាប់ពលរដ្ឋមិនថាឡើយតែមិនថាឡើយតែយើងមានការងារជាការងារជំនួយនេះយើងការងារយើងទូទៅក៏យើងអាចឆ្លៀតបានដែរដោយសារតិចណូឡូជីនៅក្នុងពេលបច្ចុប្បន្ននេះមានការរីកចម្រើនមានដល់ភាពងាយស្រួលដល់យើងនៅក្នុងការបំពេញការជួយដូរពេញលឿនក៏ដូចពីហ៊ុនសែនសែនប្រចាំថ្ងៃរបស់យើងហើយចូលមកដល់ថាហេតុអីបានខ្ញុំអាចធ្វើបានទៅលើការជួយដូរដែលមានអត្រាចំណេញភាគរយច្រើនហ្នឹងមកគិតជាចំនួនលុយដែលខ្ញុំបានចំណេញវិញហើយគេមិនច្រើនប្រហែលនេះចំនួនលុយណាចំនួនលុយបើគិតជាគ្រាប់ជាលុយប្រហែលរៀលប្រហែលលានរៀលហ្នឹងគឺតែគេក៏ប៉ុន្តែគិតជាភាគរយភាគរយគឺយើងឃើញថាដល់ទៅ247%ហើយទីតាំងជាក់ស្ដែងបេតិកជនផ្សេងៗយើងឃើញភាគរយរបស់គេតែប៉ុន្តែបើគ្រាប់ជាលុយដែលគេចំណេញគឺច្រើនជាងខាងខ្ញុំនេះមែនតើមូលហេតុដែលថាតាមទុនដាក់ទុនដែលយើងបានដាក់ហ្នឹងយើងដាក់តិចដាក់តិចនេះគឺដាក់មីនីមមដែលថាលក្ខខណ្ឌនៃការប្រកួតគឺខាង CSX បានដាក់លក្ខខណ្ឌមីនីមម400,000 រៀលឬក៏400,000 រៀលអញ្ចឹងដល់ពេលដែលយើងប្រកួតទៅវាភាគរយដែលបានលុយមកវាច្រើនច្រើនក្នុងការចាប់ដើមទិញដំបូងហ្នឹងគឺខ្ញុំបានសម្លឹងមើលចេញមើលព័ត៌មានផ្សេងៗដោយតែបងឡាក់ផងគាត់បានចែកចែកមិនចឹងគឺថាតែចេញព័ត៌មានតាក់ទងទៅនឹងក្រុមហ៊ុនផ្សេងៗពីបប្រតិបត្តិការប្រចាំថ្ងៃពីព័ត៌មានពីប្រវត្តិពីទិសដៅទៅអនាគតពីសកម្មភាពជាក់ស្ដែងពីរបាយការណ៍ហិរញ្ញវត្ថុពីព័ត៌មានបាត់ដែលយើងអាចធ្វើទៅបានហើយមួយទៀតយើងត្រូវចេញទៅលើតម្លៃនៃទីហ៊ុនដែលមានការប្រែប្រួលប្រែប្រួលនេះគឺចាំដឹងថាតើពី IPO ពីតម្លៃចាប់ដើមទីផ្សារហ្នឹងតម្លៃប្រមាណហើយហ៊ុនដល់ឥឡូវហ្នឹងមានការប្រែប្រួលយ៉ាងម៉េចវាឡើងឬមួយក៏វាចុះក្នុងកម្រិតប៉ុណ្ណាហើយចំណុចមួយទៀតហ្នឹងគឺពេលវេលាថាធម្មតាពីហ៊ុនគ្រប់ផ្នែកទាំងអស់មិនដែលថាឡើង straight រហូតទេឡើងត្រង់ទៅរហូតតែម្ដងទេគឺមានពេលដែលអាចឡើងមានពេលដែលអាចចុះអញ្ចឹងយើងត្រូវចាប់ឱកាសពេលវេលាដែលវាឡើងឬចុះហ្នឹងឲ្យបានឧទាហរណ៍ថានៅចុងឆ្នាំឬនៅក្នុងខែណាមួយអញ្ចឹងគេអាចនឹងចែកភាគលាភអាចចែកភាគលាភទៅលើម្ចាស់ភាគហ៊ុនផ្សេងៗ
ចឹងតែពេលចិត្តដល់ពេលហ្នឹងគឺវាអូនហ្នឹងអាចនឹងឡើងហ្នឹងចឹងបើសិនជាយើងអាចឆែកមើលព័ត៌មានហ្នឹងកាលតែឆែកមើលព័ត៌មានហ្នឹងយើងឆែកទៅលើ website ទៅលើរបាយការណ៍ទៅលើព័ត៌មានជាប្រចាំដែរផ្សារពីហ៊ុនផ្សារមូលបាក់កម្ពុជាចេញផ្សាយជាប្រចាំហ្នឹងយើងអាចដឹងពេលដែលយើងដឹងចឹងទៅយើងទិញអាហ្នឹងមុនពេលដែលពីហ៊ុនហ្នឹងឡើងថ្លៃយើងទិញហើយតែពេលមករយៈអោពេលវាហ្នឹងកាត់តែចិត្តដល់%វានឹងឡើងថ្លៃហើយពេលដែលខ្ញុំចាប់ដើមដំបូងខ្ញុំទិញGTI ឬក៏ Grand Twin International ឃើញថាតម្លៃដែលចាប់ដើមដំបូងនេះគឺតិចមែនតើគឺ3,300អញ្ចឹងខ្ញុំទិញក្នុងរង្វង់គាត់ប៉ុណ្ណឹងតើភាគរយនៃលុយដែលយើងទិញពីចំនួន40ម៉ឺនរៀលនេះយើងទិញបានច្រើនហ៊ុនចំនួនហ៊ុនណាហើយយើងឃើញបេក្ខជនមុនមុនគាត់ទិញកំពុងថែស្វ័យយ័តក្រុងសេនុឃើញថាភាគរយនៃចំនួនតម្លៃជាហ៊ុនហ្នឹងវាថ្លៃអញ្ចឹងបើសិនជាខ្ញុំយកលុយនោះ40ម៉ឺនរៀលនោះទៅទិញយ៉ាងណោះអត្រានៃការចំណេញរបស់ខ្ញុំចំនួនហ៊ុនដែលខ្ញុំទិញបានពីតិចឥឡូវខ្ញុំឧទាហរណ៍ថាខ្ញុំទិញ GTI នេះតម្លៃដែលទាបហើយខ្ញុំយកលុយ40ម៉ឺនរៀលចំនួនហ៊ុនដែលខ្ញុំទិញបានហ្នឹងអាចថាបានខ្ញុំឧទាហរណ៍ថាបានខែ100តែឧទាហរណ៍ថាខ្ញុំយកលុយ40ម៉ឺនរៀលដដែលទៅទិញកំពុងខែប្រុសប្រសិទ្ធនោះចំនួនដែលថាតម្លៃពីហ៊ុននឹងវាថ្លៃចំនួនដែលខ្ញុំទិញហ្នឹងខែជាងមិនបាន100ហ្នឹងវាបាក់តិចជាងហ្នឹងហើយអត្រានៃការឡើងថ្លៃនឹងវាអាចឡើងដូចគ្នាឲ្យឡើង500រៀលឬក៏1000ដូចគ្នាប៉ុន្តែដោយសារចំនួនហ៊ុនដែលយើងទិញក្នុងតម្លៃទាបយើងយកលុយ40ម៉ឺនរៀលទៅទិញក្នុងចំនួនបរិមាណទឹកលុយដូចគ្នានឹងពេលដែលឡើងខ្ញុំបានចំណេញជាភាគរយច្រើនជាងអានឹងជាចំណសារមួយនៅពេលប្រកួតដែលព្រោះឲ្យអត្រាចំណេញនឹងបានច្រើនតែដូចខ្ញុំជម្រាបចឹងថាមិនមែនបានន័យថាលុយដែលខ្ញុំចំណេញនឹងច្រើនទេបាទខ្ញុំដាក់ដើមទុនតិចភាគរយលុយដែលបានមកវិញហ្នឹងវាច្រើនចឹងមកគិតពីភាគរយទៅបានវាគឺខ្ពស់អាហ្នឹងដែលខ្ញុំអាចចែកម្ល៉េះអញ្ចឹងហើយយើងត្រូវរក្សាមើលព័ត៌មានផ្សេងផ្សេងតាមបានទៅលើព័ត៌មានដែលចេញផ្សាយរបស់មូលបាក់ហើយ website ហើយមួយទៀតយើងអាចមើលទីតាំងតាន់បូដោយបងស្រីបានចែកម្ល៉េះមុនចេះថាបាក់ធ្វើការនៅផ្នែកដែលចិត្តកំពុងខែចិត្តអីអញ្ចឹងទៅធ្វើឲ្យបាក់ដឹងព័ត៌មានលម្អិតតរងនឹងច្រើនអញ្ចឹងបាក់ដឹងពីថាគោលការណ៍ឬក៏ទិសដៅទៅអនាគតពីសកម្មភាពជាក់ស្ដែងពីការរីកចម្រើនពីតម្លាភាពនៅក្នុងក្រុមហ៊ុនឬក៏ក្រុមហ៊ុនដែលលក់សាលក់មូលបាក់ហ្នឹងធ្វើឲ្យគាត់មានទំនុកចិត្តនេះបន្តិចទៅគឺត្រូវរបស់គាត់អានឹងគឺជាចំណុចសំខាន់ចឹងបើសិនជាយើងមានក្រុមហ៊ុនផ្សេងៗហើយយើងអាចស្គាល់ឬយើងអាចចូលទៅបានឬក៏អាចទៅបណ្ឌិតបានជាក់ស្ដែងថាបប្រតិបត្តិការជាក់ស្ដែងនៅក្នុងក្រុមហ៊ុនហ្នឹងវាល្អឬក៏យ៉ាងម៉េចទៀតថាយើងគិតក្រុមហ៊ុនមួយដែលលក់ភាគហ៊ុនហ្នឹងបើតើទៅយើងទៅមើលទីតាំងជាក់ស្ដែងណាបីដូចជាស្ងាត់អត់ទៅមានសកម្មភាពពាណិជ្ជកម្មឬមួយក៏អតិថិជនឬមួយក៏អត់ទៅមានសកម្មភាពឲ្យបានដឹកជញ្ជូនអីទេយើងទិញទៅប្រកបជាមិនសូវនឹងបានផលចំណេញទេព្រោះប៉ះបាននេះហាក់ប៉ះបានការរៀនទៅល្អអញ្ចឹងបើដូចគេអ្នកដែលបានធ្វើការនៅក្បែរហ្នឹងគេឬមួយគេមានឱកាសទៅមើលកន្លែងហ្នឹងផ្ទាល់ពីជាចំណុចមួយដែលជាអំណាចអំណាងឲ្យយើងមានទំនុកចិត្តក្នុងការសម្រេចចិត្តក្នុងការទិញហ៊ុននឹង
បឋានទៀតដែរហ្នឹងគឺអញ្ចឹងហើយពេលដែលដោយសារវាជាពេលដែលប្រកួតអញ្ចឹងយុទ្ធសាស្ត្ររបស់ខ្ញុំមួយទៀតនេះគឺថាពេលយើងតិចម្ដងដល់យើងដាក់ដល់ពេលខ្ញុំដាក់លុយដាក់លុយតិចអញ្ចឹងពេលដែលតិចទៅមិនតិចម្ដងមកតិចអស់លុយហ្មងតែអស់លុយ40ម៉ឺនរៀលហ្នឹងព្រោះកុំឲ្យសល់លុយទុកចោលកាលណាយើងសល់លុយទុកចោលយើងបានយកលុយទៅ invest អីទេអញ្ចឹងពេលទៅអស់លុយហើយដោយសារវាមានផលប្រយោជន៍ពីការបញ្ចុះតម្លៃនៃកម្លាំងជើងសារតែគឺជា 0.25% អញ្ចឹងយើងកុំទុកលុយចោលពេញឲ្យអស់ទៅតែពេលដែលវាឡើងថ្លៃបន្តិចគឺលុយដែលយើងដាក់ទាំងអស់ហ្នឹងគឺសិនតែជា investment ដែលយើងនឹងទទួលបានបាទជាទីបញ្ចប់ខ្ញុំសូមថ្លែងអំណរគុណដល់សាលាគុណបាទកម្ពុជាដែលបានផ្តល់ឱកាសឲ្យខ្ញុំឬមួយក៏អាចជួយឬមួយក៏ជីវរដ្ឋផ្នែកទូទៅមានឱកាសក្នុងការចូលរួមជួយដូរក៏គួរនៅក្នុងការជួយដូរសាជួយដូរពីគុណនៅក្នុងទីផ្សារប្រកបព្រោះតាមជាក់ស្ដែងទៅខ្ញុំគ្រាន់តែជាអ្នកចាប់ដើមដូចអ្នកអស់គ្នាដែរតែពេលមិនជាអ្នកដែលមានអេកស្ពីរៀនអីខ្លាំងទេព្រោះជួបក្នុងការចូលរួមនេះដើម្បីឲ្យធ្វើតេស្តខ្លួនឯងដើម្បីឲ្យខ្លួនឯងនឹងមានបទពិសោធន៍នៅក្នុងការជួញដូរហ្នឹងថាតើការជួញដូរហ្នឹងវាបច្ចុប្បន្នហ្នឹងវាយ៉ាងម៉េចណាវាមានភាពងាយស្រួលឬឧបសគ្គយ៉ាងម៉េចដើម្បីអនាគតទៅយើងនឹងចូលរួមទាំងអស់គ្នាក្នុងការធ្វើឲ្យសាមរបស់កម្ពុជានឹងវាមានសកម្មភាពគួររវើកឡើងធ្វើឲ្យជំរុញទៅដល់សេដ្ឋកិច្ចនៃប្រទេសកម្ពុជាយើងតាមរយៈសាមរបស់សូមអរគុណជាបន្តទៅទៀតនេះនាងខ្ញុំសូមគោរពអញ្ជើញលោកស្រីសោមនីជ័យលោកភីចំណាត់ថ្នាក់ទី2អញ្ជើញនាងមកចែករំលែកស្ដីពីយុទ្ធសាស្ត្រជួយដូរក្នុងការប្រកួតប្រជែងជួយដូរក្នុងលោកទី2សូមជម្រាបលាចា៎ហើយជំរាបសួរម្ដងទៀតលោកលោកស្រីភៀវទៀតយកខ្ញុំទីនេះហើយនាងសូមគោរពលោកអីហាជុំវងអគ្គនាយករង CSH ខ្ញុំឈ្មោះសោមនេះខ្ញុំធ្វើការនៅក្រុមហ៊ុនកប៉ាល់អី Eastern ខ្ញុំធ្វើការនៅក្រុមហ៊ុន Eastern Maritime Cambodia ដែលជាតំណាងក្រុមហ៊ុនកប៉ាល់សង្ហបុរី PL អីហេតុអីក៏ខ្ញុំប្រកាសថាខ្ញុំធ្វើការនៅក្រុមហ៊ុនកប៉ាល់ព្រោះអីវាតកតងជាមួយនឹងការអីទិញហ៊ុនការសម្រាប់ចិត្តទិញហ៊ុនរបស់ខ្ញុំដែរហ្នឹងហើយខ្ញុំមានជា script បរិយាយអីចឹងហើយក៏អត់មានការចែកម្លែកផ្នែកយុទ្ធសាស្ត្រដោយលោកលះហុងទេប៉ុន្តែការចែកម្លែករបស់ខ្ញុំក្នុងថ្ងៃនេះភាគច្រើនគឺសំដៅទៅលើលក្ខណៈទូទៅនៃផ្សារហ៊ុនហើយចំណុចសំខាន់3ដែលខ្ញុំចង់ចែកម្លែកនៅក្នុងពេលនេះគឺទី1បំណងដែលធ្វើឲ្យខ្ញុំសម្រេចចិត្តលាផ្សារហ្នឹងតែស្អីចំណុចទី2គឺអីចង់បញ្ជាក់ថាការចេញហ្នឹងគឺមិនមានភាពស្មុគស្មាញទេអីដូចដែលលោកស្រីអីចាំមនីមិញគាត់មានប្រសាសន៍ចឹងថាជាទូទៅការចែកដឹងផ្នែកហ្នឹងរបស់ប្រជាជននៅស្រុកខ្មែរយើងហ្នឹងគឺនៅមានកម្រិតដល់ចឹងអ្នកខ្លះអាចមានអារម្មណ៍ថាទិញហ៊ុនពិបាកស្មុគស្មាញអីចឹងណាអីចឹងថ្ងៃនេះខ្ញុំសូមចូលរួមចែកម្លែកបន្តិចលើចំណុចហ្នឹងហើយចំណុចទី3គឺថាអីភាពចូលរួមតើគោលបំណងហ្នឹងម៉េចគោលបំណងសម្រាប់ខ្លួនខ្ញុំផ្ទាល់តើគោលឡើងគឺ
ខ្ញុំឃើញទីផ្សារហូតចូលដល់ប្រទេសកម្ពុជាខ្ញុំក៏គិតថាទីផ្សារហូតគេនិយាយយូរហើយនៅឯប្រទេសក្រៅដូចយើងមើលវីដេអូយើងមើលកុនមើលទូរទស្សន៍អញ្ចឹងអ្នកណាក៏និយាយពីទីផ្សារហូតដែរចំណែកតែកម្ពុជាយើងអត់ធ្លាប់មានហើយ3-4 ឆ្នាំមុនហ្នឹងក៏ចាប់តែមានខ្ញុំតាមចិត្តថាខ្ញុំត្រូវទិញភាគហ៊ុនទីផ្សារហ៊ុនដើម្បីឲ្យស្គាល់ពីប្រតិបត្តិការហ៊ុនហ្នឹងតើគេទិញមិនលក់មិនចំណេញមិនអញ្ចឹងណាប៉ុន្តែដោយសារពេលវាមានកម្រិតក៏ថាចាំសួរព័ត៌មានដើម្បីទិញក៏ហួសទៅចៃដឹងដល់ឆ្នាំមួយដែលគាត់ធ្វើឲ្យខាងកំពង់ផែក្រុងប្រសិទ្ធនោះដែលគាត់ធ្វើ IPO road show ហ្នឹងខ្ញុំអានចូលរួមតាំងពីដំបូងខ្ញុំចូលរួមតាំងពីដំបូងទៅខ្ញុំមានការចាប់អារម្មណ៍ថាខ្ញុំត្រូវទៅទិញហើយហ៊ុនដំបូងដែលខ្ញុំទិញគឺជាហ៊ុនរបស់កំពង់ផែស្វាយ័តក្រុងប្រសិទ្ធនោះហ្មងហេតុអីក៏អញ្ចឹងដោយសារថាកំពង់ផែគឺជាអ្នកផ្ដល់អ្នកផ្គត់ផ្គង់សេវាឲ្យក្រុមហ៊ុនកប៉ាល់ខាងពួកខ្ញុំកប៉ាល់ខាងខ្ញុំហ្នឹងចូលមកកំពង់ផែជាង10ឆ្នាំហើយ18-19ឆ្នាំហ្នឹងណាមួយសប្ដាហ៍មានកប៉ាល់ចូលមកជើងដល់អញ្ចឹងទៅអារម្មណ៍ជាមួយហ្នឹងខាងកំពង់ផែដូចមានភាពចិត្តដិតខ្លាំងទី1ទី2ភាពប្រកបវិជ្ជាគឺមានច្រើនដែលថាឃើញសកម្មភាពអាជីវកម្មរបស់គាត់ពីមួយឆ្នាំទៅមួយឆ្នាំរីចម្រើនរហូតអញ្ចឹងប្រកាសថាបើគាត់មានសារហ៊ុនដឹងតែចំណេញហើយអញ្ចឹងក៏ខ្ញុំសម្រេចចិត្តថាទិញហ្នឹងជាបំណងរបស់ខ្ញុំបំណងទី1ចង់ចូលរួមគាំទ្រសារហ៊ុនមូលបត្រនៅកម្ពុជាបំណងទី2គឺខ្ញុំចង់ចូលរួមជាអ្នកទិញហ៊ុនរបស់កំពង់ផែហើយណាមួយទៀតខាងកំពង់ផែនៅពេលដែលគាត់ធ្វើ IPO road show គាត់បានបញ្ជាក់គោលបំណងច្បាស់គឺថាគាត់លក់ហ៊ុនហ្នឹងហើយ capital ដែលគាត់ទទួលបានថវិកាដែលទទួលបានពីការលក់ហ៊ុនហ្នឹងគឺដើម្បីអភិវឌ្ឍផែដូច្នេះអញ្ចឹងខាងខ្ញុំរ៉ូស៊ីនៅផែគាត់មានបំណងអភិវឌ្ឍផែរឿងអីមិនគ្រប់គ្រងឲ្យហ៊ុនរបស់គាត់អញ្ចឹងក៏សម្រាប់ទិញនៅពេលដែលសម្រាប់ទិញហ្នឹងក៏គិតថាទិញមិនទៅពេលដែលសួរថាទិញមិនចង់ទិញប្រមាណទិញយ៉ាងម៉េចពេលហ្នឹងមានខាងអីភ្នាក់ងារមូលបត្រមានភ្នាក់ងារមូលបត្រច្រើនដែលគាត់បានចូលរួមប្រជុំនៅក្នុងកម្មវិធីហ្នឹងក្នុងហ្នឹងមានភ្នាក់ងារមូលបត្រ OHB គាត់ក៏បានតាក់ទងខ្ញុំថាខាងគាត់ជាភ្នាក់ងារមួយដែរអញ្ចឹងទៅហើយអាចារណែនាំពីព័ត៌មានផ្សេងផ្សេងពីវិធីពីបែបបត់ដែលត្រូវទិញអីហ្នឹងស្ដាប់គាត់ទៅដូចមានភាពងាយស្រួលហើយគាត់សម្រួលឲ្យច្រើនដូចថាភាពតំណែងតំណងនោះវាមានភាពចិត្តដិតច្រើនអញ្ចឹងក៏ខ្ញុំមានអារម្មណ៍ថាដូចអត់មានអីពិបាកផងអញ្ចឹងខ្ញុំត្រូវតែសម្រាប់ចិត្តទេខ្ញុំក៏ process ការងារទេមួយគាត់ទៅអញ្ចឹងកន្លែងនេះចង់បញ្ជាក់ថាបែបបត់នៃការទិញហ៊ុនហ្នឹងគឺស្រួលដោយសារខាង CSX ក៏គាត់អនុញ្ញាតឲ្យមានភ្នាក់ងារលក់បន្តអញ្ចឹងណាភ្នាក់ងារមូលបត្រអញ្ចឹងបើយើងមានចំណាប់អារម្មណ៍ថាចង់ទិញយើងគ្រាន់តែតំណែងតំណងបាត់ទៅមានព័ត៌មានសពគ្រប់ហើយចា៎ហើយមួយទៀតពីការចូលរួមការចូលរួមហ្នឹងមិនផ្សារហ៊ុនហ្នឹងមានសកម្មភាពអីកាន់តែច្រើនឬក៏មានភាពសកម្មកាន់តែវិជ្ជមានដោយសារតែយើងអ្នកទិញហើយយើងជាសាធារណជនទូទៅហ្នឹងមានការចាប់អារម្មណ៍មានការចូលរួមច្រើនចូលរួមហ្នឹងមិនបានន័យថាយើងចូលរួមតាមដានយើងចូលរួមទិញចូលរួមលក់អញ្ចឹងទៅបានមានសកម្មភាពហើយដល់ពេលមានសកម្មភាពច្រើនទៅផ្សារហ៊ុនយើងហ្នឹងក៏មានតម្លៃល្អដែរ
ដោយដែលបបិសោតដែលគាត់បានចែកលែកពីខាង CSX មិនអញ្ចឹងណាដែលអ្នកចូលរួមពីមួយឆ្នាំទៅមួយឆ្នាំមានការទៅច្រើនហើយឆ្នាំនេះគឺតម្លៃឡើងក៏កាន់តែច្រើនដែរអាហ្នឹងបន្ថែមពីលក្ខណៈសក្តានុពលរបស់ក្រុមហ៊ុនមួយមួយចា៎អញ្ចឹងអីការចែកលែករបស់ខ្ញុំមានត្រឹមប៉ុណ្ណឹងសូមអរគុណចំពោះការជួយចិត្តទុកដាក់ជាសូមថ្លែងអរគុណលោកស្រីដែលបានផ្តល់នូវបទបង្ហាញដ៏មានខ្លឹមសារនិងមានអត្ថន័យទៅកាន់ភ្ញៀវកិត្តិយសទាំងអស់វគ្គបន្តមកទៀតនេះញៀងខ្ញុំសូមគោរពអញ្ជើញលោកលាក់ហុងជ័យលោកភីចំណាត់ថ្នាក់ទី3អញ្ជើញមានមតិចែករំលែកស្ដីពីយុទ្ធសាស្ត្រជួយដូរក្នុងការប្រមូលប្រជែងជួយដូរភីហ៊ុនលើកទី3នេះចាសសូមគោរពអញ្ជើញអញ្ចឹងខ្ញុំមានយុទ្ធសាស្ត្រចំនួន3ដើម្បីធ្វើការចែករំលែកថ្ងៃនេះហើយថាយើងគួរតែទៅពីអរបស់ក្រុមហ៊ុនមួយណាដែលទទួលបានផលចំណេញក្នុងឆ្នាំនេះអញ្ចឹងដើម្បីរោងក្រុមហ៊ុនមួយដែលប្រកបដោយផលចំណេញយើងមានយុទ្ធសាស្ត្រ3ទី1យើងត្រូវមើលទៅលើសក្តានុពលរបស់ក្រុមហ៊ុនទី2យើងត្រូវពិនិត្យមើលទៅលើរបាយការណ៍របស់ក្រុមហ៊ុនហើយនៅចំណុចទី3នោះគឺយើងត្រូវដឹងថាតើក្រុមហ៊ុនទៅថ្ងៃអនាគតក៏មានផែនការអភិវឌ្ឍក្រុមហ៊ុនហ្នឹងរបៀបទៅមិនដែរចំពោះសក្តានុពលរបស់ក្រុមហ៊ុនទីមួយយើងអាចមើលទៅលើតំណែងឬក៏សេវាកម្មរបស់ក្រុមហ៊ុនហ្នឹងថាតើគាត់តំណែងរបស់គាត់ហ្នឹងនៅលើទីសាររបស់គាត់ហ្នឹងវាតូចឬក៏ធំបើតែជាតំណែងរបស់គាត់ហ្នឹងសេវាកម្មរបស់គាត់ទៅទីសារធំបានន័យថាក្រុមហ៊ុនហ្នឹងគឺមានសក្តានុពលខ្លាំងទី2ជាចំណុចសំខាន់ដែរតក្កនរបាយការណ៍យ៉ាងធំអញ្ចឹងការពិនិត្យមើលទៅលើរបាយការណ៍យ៉ាងធំយើងចង់ដឹងថាតើតើតំណែងបាទរបស់ក្រុមហ៊ុនហ្នឹងមានចំនួនប៉ុន្មានដែលយើងគិតទៅលើមូលធនតសម្បត្តិសរុបហើយនៅមូលធនដែលក្រុមហ៊ុនហ្នឹងមានហើយមួយទៀតយើងត្រូវសំខាន់ណាស់គឺតទៅនឹងចំនួនចំណាយរបស់ក្រុមហ៊ុនអញ្ចឹងកាលណាយើងគិតទៅលើចំនួនចំណាយរបស់ក្រុមហ៊ុនយើងអាចដឹងពីសមត្ថភាពបាត់របស់ក្រុមហ៊ុនហ្នឹងថាតើក្រុមហ៊ុនហ្នឹងមានសមត្ថភាពកម្រិតណាក្នុងការរកចំនួនចូលបាទមួយទៀតតើសំខាន់នៃការអភិវឌ្ឍថាតើក្រុមហ៊ុនគាត់អភិវឌ្ឍទៅខាងណាអនាគតដើម្បីធ្វើឲ្យក្រុមហ៊ុនហ្នឹងកាន់តែមានសក្តានុពលថែមទៀតដើម្បីរកចំណូលថែមអញ្ចឹងបើសិនជាយើងពិនិត្យទៅលើ3ចំណុចនេះហើយទី1ក្រុមហ៊ុនគាត់មានទីផ្សារធំទី2គាត់មានសមត្ថភាពរកចំណូលបានច្រើនហើយនឹងទី3គាត់មានខាងការអភិវឌ្ឍល្អទៅខាងអនាគតអញ្ចឹងទាំង3ហ្នឹងវាអាចសម្រាប់ចិត្តទិញពីរបស់ក្រុមហ៊ុនហ្នឹងបានតែបើសិនជាយើងទិញដបងពីហ៊ុនគឺវាអត់ឡើងថ្លៃបានធៀងធៀងឯងចំការពីហ៊ុនហ្នឹងអាចធ្លាក់ចុះទៀតអញ្ចឹងយើងអត់មានការបារម្ភទេប្រសើរបានយើងប្រសើរដែលយើងបានពិនិត្យទៅលើសមត្ថភាពរបស់ក្រុមហ៊ុនហ្នឹងហើយអញ្ចឹងពេលដែលយើងទិញហើយដាក់ពេលមួយឆ្នាំវាអាចផ្ដល់ផលចំណេញយើងច្រើនបាទអញ្ចឹងយើងប្រើយុទ្ធសាស្ត្រ3ហ្នឹងទៅសម្រាប់ចិត្តយកក្រុមហ៊ុនកំពុងថែក៏ផងខែស្វាយញ៉ាត់កងស៊ីនោះដោយសារមើលឃើញទៅលើកម្លាំងសេដ្ឋកិច្ចរយៈពេលចន្លោះឆ្នាំហើយគឺសេដ្ឋកិច្ចរបស់យើងគឺកើនឡើងក្នុងរង្វង់ចិត្ត 7% អញ្ចឹងធ្វើឲ្យការដឹកជញ្ជូនតាមដឹកជញ្ជូនតំណែងតាមប្រព័ន្ធហ្នឹងគឺមានតាមអនុពលច្រើនអញ្ចឹងក្រុមហ៊ុនកំពុងខែកងស៊ីនោះគឺជាកំពុងខែទឹកជ្រៅហើយនឹងសំខាន់បំផុតក្នុងប្រជាជនកម្ពុជាយើងចឹងឃើញថារាល់តំណែងទាំងអស់ដែលសាលាចរជិញចូលក្រៅប្រទេសហ្នឹងគឺទីផ្សារតំណែងវាចង់ការកំពុងខែកងស៊ីនៅហ្នឹងហើយចឹងគឺទីផ្សារប្រព័ន្ធតំណែងរបស់គាត់គឺច្រើនហើយគាត់មានទេមានសេវាកម្ម
ីមួយមានសេវាកម្មវាចោសេវាកម្មលើដាក់ចំណេញគឺសេវាកម្មលើដាក់ចំណេញគឺសេវាកម្មដែលរកចំណូលបានច្រើន 70-80% គឺសេវាកម្មលើដាក់ចំណេញហ្នឹងហើយមានសេវាស្តុកចំណេញដែលថារឹកបញ្ជូនក្នុងមានតំបន់សេដ្ឋកិច្ចពិសេសទៀតហើយចុងក្រោយក៏មានផុសធាមូលដ្ឋានគ្រប់គ្រងរបស់ប្រេងចឹងមួយទៅថាសេវាកម្មទាំងអស់ហ្នឹងគឺវត្តតារាគ្នាក្នុងការរកចំណូលទៅមុខចំណុចទី2គឺយើងពិនិត្យមើលរបាយការណ៍របស់ក្រុមហ៊ុនចឹងយើងដឹងហើយយើងអាចពិនិត្យមើលលើក្របកតាមសរុបនំងល់សរុបរបស់ក្រុមហ៊ុនមានមូលដ្ឋានសរុបចំណូលយ៉ាងណាចឹងតើពេលដែលយើងពិនិត្យមើលរបាយការណ៍យើងធ្វើព្រៃយើងដឹងថាក្រុមហ៊ុនមានចំណសម្បត្តិចំណសម្បត្តិពិតប្រមាណហើយមានសមត្ថភាពក្នុងការរកចំណូលបានប្រមាណតែតំខាន់នៃការអនុវត្តនៅថ្ងៃអនាគតគឺកំពុងថែកងសៀននោះក៏មានកម្រងអភិវឌ្ឍចំណតថែប្រងងងកំពុងថែកងសៀននោះពីមុនគាត់តែជាកម្រងតែម្ដងនេះបានចប់ជាថាពរហើយអញ្ចឹងធ្វើឲ្យការលើកដាក់ចំណេញនេះបានកាន់តែច្រើនទៀតជាពិសេសគឺចំណេញកសិកម្មកម្រងអពាក់គ្រឿងចាក់លើកដាក់កងចំណេញខ្លួនបាទផងវិញកម្រងហ្នឹងបានថាអាចដាក់ចំណេញដែលដាក់ដំណើរបានសានិច្រើនហើយយើងមានកម្រងសាំងសំចំណោផែថ្មី350ម៉ែត្រចម្លើយ14គៀប5ម៉ែត្រអញ្ចឹងបានថាកម្រងនេះអាចឲ្យរបាល់ធំធំអាចចោះចោលបានអញ្ចឹងកងខែគាត់នឹងមានសក្តានុពលខ្លាំងក្នុងការដឹកដាក់ដំណើរឲ្យរកចំណោបានច្រើនយុទ្ធសាស្ត្រចំក្រោយនេះខ្ញុំបានថាយុទ្ធសាស្ត្រចំណេញធ្វើការបំបញ្ខ្លួនឲ្យបង្កើតផលចំណេញកាន់តែច្រើនអញ្ចឹងខ្ញុំអាចសម្រេចចិត្តទិញដល់ប្រាក់ខែកងជានោះតម្លៃ 5,000 ហើយវាឡើងដល់ 10,000 ជាងអញ្ចឹងធ្វើឲ្យការចំណេញកាន់តែច្រើនអញ្ចឹងពេលដែលយើងចំណេញច្រើនហើយយើងគួរតែលក់ចេញខ្លះហើយរកមើលតែក្រុមហ៊ុនណាដែលមានតម្លៃថោកតែមានសក្តានុពលអញ្ចឹងខ្ញុំដឹងថាក្រុមហ៊ុនណាថោកមានសក្តានុពលមានការប្រាក់ទីសាស្ត្រ3យ៉ាងដូចនេះអ្វីមិនដឹងចឹងនៅពេលដែលក្រុមហ៊ុនយើងចំណេញច្រើនថ្លៃយើងលក់ចេញយើងទិញក្រុមហ៊ុនដែលមានតម្លៃថោកវានឹងបានគុណច្រើនរបស់ក្រុមហ៊ុនដែលនៅថោកហ្នឹងចឹងនៅពេលដែលក្រុមហ៊ុនហ្នឹងថោកក៏មានសក្តានុពលនៅពេលដែលវាឡើងតម្លៃគឺធ្វើឲ្យការកើនឡើងនៃតម្លៃហ៊ុនដែលយើងបានទិញហ្នឹងវាកាន់តែច្រើនថែមទៀតចឹងបានថាយើងចំណេញពីកំពុងខែហើយយើងទិញក្រុមហ៊ុនផ្សេងទៀតធ្វើឲ្យយើងចំណេញថែមទៀតទៀតបាទអរគុណច្រើនចាសសូមថ្លែងអរគុណលោកអ្នកហោដែលបានផ្តល់ការចែករំលែកដ៏មានសារៈសំខាន់ក្នុងអត្ថន័យនៃការជួយកិច្ចការទាំងអស់